ក្បាលចង្គំណាខ្ញុំជិតមួយខែអូនជិតមួយខែតាជិតមួយអខត់ទេែខ្ញុំអនិូយាយនតាមត្រង់បងពេលខ្លះយើមងនុស្សបាយច់ើងគាត់និយាយក៏ថមិានមែនណាពេលខ្លះមនុស្សយើងក៏មិនមែនប្រកាសថាពេលខ្លះមនុស្សយើងក៏មិនប្រកាសថាអូអូនបងអូនឯងទៅមួយបងបងធំណាបងដឹងថាអូនឯងនេះហ្មងយើងទៅពេលខ្លះមនុស្សស្រីយើងក៏ឆោតដែរដឹងថាអូមានប៉ែនឹងធំណាអូទៅដឹងតែស្រួលហ្មងម៉ែទៅទៅឈឺអត់តែប្រយោជន៍គ្មានតែស្រួលតែយើងទេស្រួលតែក្ដោគេទេពេលខ្លះអារម្មណ៍យើងតែយើងទៅនឹងគឺអារម្មណ៍យើងផ្សេងទៀតទេបើគាត់នឹងទៅដល់នឹងគាត់ហែកតាជើងយើងឲ្យញុកចូលឲ្យអីណាណីមិនដឹងណាអាអានឹងមួយទៀតហើយបើថាមនុស្សប្រុសទូចវិញណាគាត់ថាអូយចៃអូនឈឺមកគេមានអារម្មណ៍មានអីណាទៅដល់ទៅនោមចឹងទៅនោមចឹងអលឿនវ៉ៃមនុស្សស្រីម្នាក់ហ្នឹងអត់ទេមនុស្សស្រីម្នាក់ហ្នឹងដឹងថាអូអញអាប៉ែនឹងទូចមែនតែធ្វើឲ្យឯងជួយយ៉ាចេញមុនគេទៀតអឺគេខ្លាចបងបងលើគេនិយាយដែរតើគាត់ថាពេលខ្លាចអីអត់ទេចេះខ្ញុំនិយាយតាមត្រង់យ៉ាខ្ញុំមិនចេញលឿនអត់ទេខ្ញុំនិយាយអត់ប្រយោជន៍ទេពេលខ្លាចមិនមែនគិតថាអីណាណីខ្ញុំនិយាយតាមត្រង់ពួកអីខ្ញុំជួបអ្នកដែលគេនិយាយដូចជាបងបកស្រាយផ្លូវភេទអីចឹងគាត់បងខាងនៅបាត់ដំបងគាត់និយាយត្រូវណាគាត់និយាយថាមនុស្សផុសហ៎កុំអាងនឹងឲ្យបងប៊ីកុំអាងតែខ្លួនឯងនឹងគឺជាមនុស្សផុសដែលដឹកមានរបស់ធំហើយយើងទៅដូចញ៉ែញងគេចឹងដូចយើងនិយាយចេញមកអត់នេះហ៎អូនតើការទំនេរតែញ៉ាំអូតមួយបងអត់ទៅនិយាយតាមត្រង់ខ្ញុំមិនមែនចេះនិយាយទេបងមនុស្សប្រុសយើងកុំអាងតែក្តោធំយើងទៅអួតប្រាប់គេអីគេមិនសូវជឿមកឯងទេស្មៃលូវក៏យល់ដែរគេជឿជីកជឿពិសេសជាងគេមនុស្សដែលក្តោធំអូអាញ់ទៅនឹងអាចបំធំធ្វើស្រួលខ្លួនឯងអាខាងស្រីហ្នឹងម៉ែគ្នាឈឺកលៀនចង់ងាប់បាត់ឲ្យគ្នាស្រួលទេអីឥឡូវខ្ញុំសួរតែឆោតអឺពេលខ្លះពេលខ្លះមនុស្សស្រីដែលគេរុំរែកបានទៅម្ដងឬក៏ពីរដងខ្ញុំមិនដឹងទេប៉ុន្តែដោយសារតែមនុស្សដែលមានមនុស្សអឺស្នុតចេតនាជាមួយគ្នាឬក៏អ្វីជាមួយគ្នាមនុស្សផុសដែលគាត់មានប្រដាប់ទូចគឺគាត់យល់ដឹងថាអូអញប្រដាប់ទូចអញធ្វើមិនឲ្យខាងស្រីគាត់មានមនុស្សចេតនាជាមួយគាត់យើងត្រូវធ្វើមិនចាប់ផ្ដើមមិនគាត់នឹងរុំរែកជាមួយគ្នាឲ្យបានស្រួលហើយយល់អារម្មណ៍ពីគ្នាអញ្ចឹងអីអឺនឹងអូខេខាងស្រីក៏មានមនុស្សចេតនាជាមួយដែរទោះគាត់ទួយឬក៏ថប់ដែរតែពេលខ្លះខ្ញុំកែប៉ាត់តែខ្ញុំនិយាយតាប៉ាត់បងពួកអីខ្ញុំធ្លាប់តែញ៉ាំអីញោមអីអញ្ចឹងខ្ញុំឮគេនិយាយគ្រប់គ្នាហើយពេលខ្លះមនុស្សប្រុសក៏គាត់និយាយប្រាប់ខ្ញុំដែរពេលខ្លះមនុស្សប្រុសគាត់និយាយដែរថាអូយបងនិយាយកាប៉ាត់បងធំមែនតែបងមិនដែរបានជួយឲ្យប្រពន្ធបងនឹងអីចេះចេះពេលដែលខ្ញុំទៅញ៉ាំអីអញ្ចឹងណាខ្ញុំមានណាត់អីទៅញ៉ាំមួយគ្នាគាត់និយាយប្រាប់យើងគាត់និយាយអញ្ចឹងគាត់ថាខ្ញុំក៏និយាយប្រាប់គាត់ដែរខ្ញុំក៏ថាអូខេចុះគេចុំណាអើចុំគេនិយាយអីហ្នឹងគេនិយាយបិទក្ដោធំក្ដោទូចបងពេលខ្លះមនុស្សស្រីយើងក៏ដូចគ្នាដែរពេលខ្លះមនុស្សស្រីយើងក៏ដូចគ្នាដែរអូខេទទួលស្គាល់ពេលខ្លះមនុស្សស្រីខ្លះគាត់អៀនខ្លួនមែនអត់ចាយឈឺអត់ឡើយអឺមនុស្សស្រីខ្លះគាត់អៀនខ្លួនគាត់មិនសូវហ៊ានជាមួយមនុស្សប្រុសហ្នឹងទេហ
ហើយមនុស្សប្រុសម្នាក់ហ្នឹងគិតថាអូក្មេងម្នាក់ហ្នឹងអត់ចេះទេហើយគាត់ក៏អត់សូវនេះដែរដឹងតែគាត់ដេកអោបថើបប៉ុណ្្នឹងឯងហើយក៏ចាប់ផ្ដើមជាមួយគ្នាហើយក៏អត់មានមនុស្សចេតនាអីមួយគ្នាដែរពេលអញ្ចឹងចាំមកនិយាយណាទោះមនុស្សប្រុសយើងយើងគិតថាអូប្រដាប់ផ្នែកធំយើងត្រូវយល់ពីគាត់តែគាត់ហ្នឹងមិនខ្មិចអឺ so sad okay I love you come bye bye for me ចុះមនុស្សស្រីសេចធ្វើមិនបានអូចុះអត់តែខ្ញុំនិយាយការប៉ិនមនុស្សផងនិស័យបើយើងអត់មានមនុស្សចេតនាជាមួយគ្នាឬក៏យើងអត់មានចង្វាក់ជាមួយគ្នាក៏យើងអត់អាចអូខេបានជាមួយគ្នាដែរបាយណាបងប៊ីអ្ហ៎បងប៊ីអ្ហ៎បងប៊ីមកហើយបងប៊ីមកហើយណាណាអត់ទេខ្ញុំស្ដាប់បងប៊ីនិយាយខ្ញុំនឹងយល់ហ្មងដូចជាគាត់និយាយថាការរួមរាក់ជាមួយប្រពន្ធឬក៏ការរួមរាក់ដោយខាបងប៊ីគាត់និយាយថាអូខេមនុស្សប្រុសមានប្រពន្ធតែងតែរកស្រីនៅក្រៅដូចបងប៊ីនិយាយថាមើលប្រពន្ធគាត់អាចសូវចេះស្និទ្ធស្នាលជាមួយគេប៉ុន្តែខាងស្រីខាងក្រៅគាត់ចេះស្និទ្ធស្នាលជាងចាំគាត់ថាអូខេមនុស្សប្រុសក្តោទូចក្តោធំសេងក្តោធំមិនគាត់ថាអូអញទៅអញធ្វើមកស្រួលក្តោខ្លួនឯងហើយអត់មានមនុស្សចេតនាមួយខាងស្រីអីផងណាចាអត់ជំងឺអត់គួយខ្ញុំគួយ20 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 20ដតៃគាត់ដឹងថាពីផប្រយោជន៍ដល់ខ្លួនឯងហងៃមិនមិនហ្នឹងខ្ញុំឲ្យតែបងប៊ីពេលដែលខ្លះបងប៊ីគាត់ឡាយមកសារអីខ្ញុំអត់សូវចូលមើលតែបើគាត់ឡាយវិញនិយាយរឿងការរស់នៅជាមួយគ្រួសារឬក៏អីស្ដាប់គាត់ណាពេលខ្លះខ្ញុំស្ដាប់គាត់ហើយខ្ញុំនិយាយមកប្រាប់ដូចគេអ្នកនៅខាងក្រៅអញ្ចឹងគេថាអូអូនឯងដឹងមកពីណាអីមកពីណាអញ្ចឹងខ្ញុំរៀនមកពីបងប៊ីទាំងអស់អ្វីក៏ដោយមនុស្សផងយើងកុំកឹកបងអាចចូលមួយបងប៊ីតាអូនអើតាពួកអីឬថាពួកគាត់មានពីរនាក់ដូចថាណាណានឹងម៉ាលីសអត់មកចឹងបងចូលបងចូលជំនួសបងអាចចូលតាអូនខាងមកទីបងប៊ីហ្នឹងទៅនិយាយគឺខ្លះគេស្ដាប់ដូចដូចបងយុទ្ធអីអូយបងបងប៊ីខ្ញុំអសរជីឆៅខ្ញុំអត់សូវចេះអានទេបងបើអសររៀងនេះខ្ញុំសូវចេះអានចេះពីបងប៊ីទាំងអស់ហោះណាខុសហើយខុសមិនបងឥឡូវបងដែរអីគេអឺបងទី5មកអញថាខុសខុសហើយខុសអីបងខុសអីបងមកអញនិយាយបើខ្ញុំនិយាយអីគេខុសមកអញជួយប្រាប់តិចមកពួកអីពេលខ្លះខ្ញុំក៏អត់ដឹងទាំងអស់ដែរមកពីខុសសុខភាពយើងទេពេលខ្លះអ្នកដែលទឹកច្រើនហ្នឹងដែលសារតែគាត់មិនសូវប្រើប្រាស់ឬក៏អ្វីមួយខ្ញុំអត់ដឹងទេចាតែមនុស្សស្រីយើងខ្ញុំខុសខុសគ្នាតែមនុស្សស្រីយើងមើលយើងប្រើប្រប្រាស់ច្រើនក៏វាអត់ល្អដែរមែនអត់ចាតែតែបងនិយាយដូចរបៀបថាមកទឹកឬក៏មកទឹកតែមកដល់មនុស្សស្រីតែបើមនុស្សប្រុសក៏ថាមកទឹកកុំឲ្យរុំកុំឲ្យច្រើនវាថា5ទៅ6ដងអញ្ចឹងហ្នឹងមនុស្សប្រុសតែបើមនុស្សស្រីបងអត់ដឹងដែរមនុស្សស្រីមនុស្សស្រីតែក៏អឺតែមនុស្សស្រីយើងមិនចេះថែរក្សាសុខភាពខ្លួនឯងតែបងក៏ថាមនុស្សស្រីញាប់ពេកក៏មិនល្អដូចតែគ្នានឹងដែរមកតើអូនឯងនិយាយជុំសួរលាកក្លៀមទៀតអូនវាញាប់ពេកចុះម៉ែអូខេមកឯងនិយាយថាមនុស្សស្រីការរំផែន
ការរំផិតអខាន់ធ្វើការរំផិតអ្នកងាប់ពេកវាធ្វើឲ្យការផលិតសតកម្មរបស់យើងហ្នឹងណាវាអសូវលាស់វាយឺតវាអត់តាន់នេះយល់អត់វាអាចធ្វើឲ្យយើងហ្នឹងវាកាត់ចំណអរម៉ូនអាចអីអញ្ចឹងណាអាហ្នឹងវាថាវាលឿនពេកយល់អត់ប៉ុន្តែបើតែបើសម្រាប់នោះប្រុសទឹកតាមអក្រទឹកតាមអមនុប្រុសក៏វាមានសារធាតុរាប់លានរស់សានអញ្ចឹងព្រោះអីមនុប្រុសវាថាវាតែតែខ្លាំងជាមនុស្សស្រីដឹងច្រើនណាស់បងត្បូងខ្មៅថ្ងៃណាស្ងៀមអមកំបងបោះដល់ស្រ័យវាបាត់ថ្ងៃណាស្ងៀមអឹមមនុស្សស្រីយើងវាមានសុខភាពរឹងមាំក៏មានច្រើនតាមដែរសវាងអូខេបងអូនសវាងហើយអូនសវាងហើយអូខេអូនចង់និយាយថាមនុស្សស្រីមានទឹកកាមអាចត្រឹមតែ 50% តែបើសិនជាមនុស្សប្រុសវាអាចមានត្រឹមវាអាចមានដល់100%ណាព្រោះឯងមនុស្សស្រីវាឆាប់អស់ទឹកកាមរបស់មនុស្សស្រីវាឆាប់អស់ច្រើនជាងមនុស្សប្រុសអូចង់និយាយថាចាបើសិនជាមនុស្សស្រីមានច្រើនជាងមនុស្សប្រុសហ่าអូខេអូខេល្បីពេញពិភពលោកហើយបងតាបងចង់និយាយថាចាមនុស្សស្រីត្រឹមវ័យអាយុ50គឺវាអស់ទឹកកាមហីទឹកតែសម្រាប់មនុស្សប្រុសគឺវាមានឡើងរហូតគឺវាអត់ចុះខ្សោយដូចមនុស្សស្រីទេយល់អត់មាននៅតែផលិតបានរហូតតែបើសិនជាមនុស្សស្រីគឺវាអាចថយណាមែននឹងបានណៃមិនបងបងទីថាណាមែននឹងបានណៃមិនអត់ចុះចាប់ខាត់ថាបើដូចមនុស្សស្រីយើងពេលខ្លះអាអន្តកអលទឹកមអលហ្នឹងវាមកជាប្រចាំត្រូវអូនមិនមែនទឹកកាមទេតើអាហ្នឹងទឹកមអលតែមានទឹកហើយទឹកមអលមនុស្សស្រីតែមានប៉ុន្តែទឹកអលក្នុងទឹកកាមវាខុសគ្នាវាមិនមែនធាក់សអទេថាមនុស្សស្រីអញ្ចឹងដូចវាខ្លះវាមានអាទឹកមអលហ្នឹងណាអាហើយតាវាថាមកអញ្ចឹងណាចាយវាអាចនេះអញ្ចឹងយើងនិយាយអីយើងខ្ញុំបងប៊ីថាម៉េចបងប៊ីណាអីគេអ្ហ៎ប៉ុន្តែខ្ញុំស្ដាប់បានអត់ស្គាល់ដល់មកពេកអត់ទីនឹងឈ្មោះណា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 ដោះអូនជឿអូនអូនយាយព្រោះដល់ថាអូនយាយរឹងព្រោះដាច់មួយគ្នាតែបងយាយឲ្យគាត់ស្ដាប់ចុយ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 អត់ទេណ៎អូនបងយាយព្រោះស្ដាប់ហើយយាយសុភាពគេហើយកែរួមរះយាយកែរួមរះអូនបងយាយខកស្ដាប់គេហើយចុយគ្នាអូចាណាណាខ្ញុំនិយាយមែនណាខ្ញុំខ្លាចនិយាយទៅចូលក្នុង YouTube ទៀតហើយខ្ញុំនិយាយមែនខ្ញុំលេចង់ល្បីហ៎ YouTube ចូល700ដងហើយឡើយគេហើយរួមណាស់អូនចង់មកអូននិយាយខរួមដល់ណាស់ឥឡូវបងនិយាយអីព្រោះស្ដាប់គេហៅរួមនេះបងនិយាយអក្រក់គេហៅចុយណាអូខេ